្បីទទួលបានវីដេអូថ្មីៗសូមចុច Subscribe រួចចុចសញ្ញារូបកណ្ដឹងសូមអរគុណជារាភិបនៃភាពជោគជ័យបើយើងនិយាយថាភាពជោគជ័យជាការសម្រេចគោលដៅនៃជីវិតគោលដៅនៃជីវិតដែលយើងប្រាថ្នាថាខ្លាយទៅជានរណាម្នាក់នោះបានសេចក្តីថាវាមានជារាភិបវាមានស្ថិរភាពពីព្រោះថានៅពេលដែលយើងបានខ្លាយទៅជានរណាម្នាក់ហើយនោះមានន័យថាយើងមានសមត្ថភាពយើងមានសមត្ថភាពដូចនរណាដែលយើងខ្លាយទៅជានោះអញ្ចឹងសមត្ថភាពរបស់យើងវាមានស្ថិរភាពវាលើកលែងតែថាយើងចាស់ទៅវាលើកលែងតែថាយើងមានជំងឺវាលើកលែងតែថាយើងមានគ្រោះថ្នាក់ដែលវាអាចធ្វើឲ្យយើងបាត់បង់សមត្ថភាពបើយើងមានសមត្ថភាពធ្វើអ្វីមួយដោយដៃហើយបើកាលណាយើងបាក់ដៃយើងបាត់ដៃយើងអាចនឹងបាត់បង់សមត្ថភាពនោះប្រសិនបើយើងមានសមត្ថភាពប្រើខួរក្បាលហើយប្រសិនបើពេលណាមួយយើងមានគ្រោះថ្នាក់ឬហានិភ័យណាមួយដែលធ្វើឲ្យខួរក្បាលរបស់យើងមានវិបលាសនោះយើងអាចនឹងបាត់បង់សមត្ថភាពបើយើងមិននិយាយអំពីកត្តាចាស់កត្តាសុខភាពកត្តាគ្រោះថ្នាក់មនុស្សម្នាក់ដែលមានសមត្ថភាពហើយសមត្ថភាពនោះมันបានរុះរោយវិញទេប្រសិនបើគេមានការអភិវឌ្ឍនិងរំលឹកជាប្រចាំប៉ុន្តែប្រសិនបើគេមិនរំលឹកជាប្រចាំมันមានការអភិវឌ្ឍសមត្ថភាពរបស់គេក៏អាចនឹងមានការរុះរោយដែរទោះជាយ៉ាងណាក៏ដោយនៅពេលដែលយើងមានសមត្ថភាពហើយយើងត្រូវយកសមត្ថភាពរបស់យើងនោះទៅកសាងសមិទ្ធផលឲ្យបានជាដុំកំភួនឲ្យបានជាស្នាដៃឲ្យបានជាសមិទ្ធផលទៅមនុស្សអាចនឹងមិនទេមនុស្សអាចនឹងមិនទៀងមនុស្សអាចនឹងស្លាប់មនុស្សអាចនឹងចាប់ស្លាប់ប៉ុន្តែស្នាដៃសមិទ្ធផលរបស់យើងនោះអាចនឹងមានជីវិតយូរអង្វែងឬក៏រស់រានបានយូរអង្វែងជាការពិតណាស់នៅក្នុងលោកនឹងវាគ្មានអ្វីដែលជាអមតៈទេសំឡេងដែលយើងនិយាយចេញទៅចម្រៀងដែលយើងច្រៀងទៅវាអាចនឹងរស់នៅក្នុងរយៈពេលប្រមាណ100ឆ្នាំតែប៉ុណ្ណោះហើយវានឹងបាត់បង់នៅពេលណាមួយអង្គរវត្តឬក៏សម្បត្តិបេតិកភណ្ឌផ្សេងទៀតវាអាចនឹងបាត់បង់នៅពេលណាមួយនៅពេលប្រមាណឆ្នាំប្រមាណ10000ឆ្នាំទៅខាងមុខទៀតដូច្នេះជាការពិតអ្វីៗទាំងអស់នៅក្នុងលោកកាយយើងនេះគ្មានស្ថិរភាពគ្មានភាពឋិតថេរគ្មានភាពជាអមតៈទេវាតែងតែមានការប្រែប្រួលហើយការប្រែប្រួលនោះជាការប្រែប្រួលដែលមិនទៀងទាត់ទៀតផងវាមានតែការកើតឡើងហើយនឹងការរលត់ទៅវិញកើតឡើងហើយរលត់ទៅវិញមនុស្សស្លាប់ហើយមនុស្សកើតឡើងលូតលាស់ធំធាត់ដល់ចំណុចកំពូលជាអតិបរមាហើយក៏ទ្រុឌទ្រោមនឹងស្លាប់ទៅវិញស្នាដៃដែលយើងបានបង្កើតឡើងក៏យ៉ាងដូច្នោះដែរវាចាប់ផ្ដើមរីកចម្រើនវាចាប់ផ្ដើមលូតលាស់វាចាប់ដើមស្រោបបំប្រងល្អមើលគួរជាទីប៉ែតៃប៉ុន្តែដល់ចំណុចអតិបរមាវានឹងធ្លាក់ចុះវានឹងទ្រុឌទ្រោមវានឹងអន់ថយមកវិញអញ្ចឹងបើយើងនិយាយអំពីស្ថិរភាពនៅលើលោកហ្នឹងយើងមិនអាចមានស្ថិរភាពរហូតជាអមតៈទេប៉ុន្តែជារឿយៗស្ថិរភាពឬក៏ចេរភាពគេអាចវាស់វែងត្រឹមតែក្នុងមួយជីវិតរបស់យើងតែប៉ុណ្ណោះប៉ុន្តែណាបើក្នុងជីវិតយើងមិនទាន់ចាស់មិនទាន់មានជំងឺមិនទាន់មានគ្រោះថ្នាក់ទេយើងមានសមត្ថភាពអ្វីមួយយើងត្រូវយកសមត្ថភាពនោះទៅបង្កើតឲ្យបានសមិទ្ធផលទៅពីព្រោះសមិទ្ធផលរបស់យើងវាអាចរស់មានអាយុច្រើនជាងយើងសមិទ្ធផលខ្លះស្នាដៃខ្លះវាអាចមានអាយុ100ឆ្នាំវាអាចមានអាយុ200ឆ្នាំ
ឬ500ឆ្នាំឬ1000ឆ្នាំយ៉ាងណាវាមានអាយុកាលជាងយើងយើងតែងតែស្លាប់មុនស្នាដៃរបស់យើងយើងតែងតែស្លាប់មុនចម្រៀងរបស់យើងយើងតែងតែស្លាប់មុនសំឡេងរបស់យើងយើងតែងតែស្លាប់មុនគំនិតរបស់យើងអញ្ចឹងបើយើងចាត់ទុកថាស្ថិរភាពចេរភាពវាគឺជាអ្វីដែលរស់នៅក្នុងមួយចំហាយនៃជីវិតរបស់យើងយើងអាចចាត់ទុកថាអានឹងជាស្ថិរភាពអានឹងជាចេរភាពប៉ុន្តែបើយើងចាត់ទុកថាស្ថិរភាពឬក៏ចេរភាពនោះវាជាអ្វីដែលជាអមតៈបានសេចក្តីថាវាគ្មានស្ថិរភាពឬក៏ចេរភាពទេឥឡូវយើងនិយាយអំពីភាពជោគជ័យក៏យ៉ាងដូចនេះដែរភាពជោគជ័យដែលយើងចាត់ទុកថាជាភាពជោគជ័យមានស្ថិរភាពមានចេរភាពនោះសូមឲ្យយើងគិតត្រឹមតែមួយអាយុកាលរបស់យើងឬក៏មួយចំនួនរបស់យើងឬក៏មកតាមចំហាយដែលនៅសល់តែប៉ុណ្ណឹងទៅបានហើយអាចចាត់ទុកថាមួយជីវិតហើយ50ឆ្នាំទៅក្រោយទៀតបាទឬក៏លើសនឹងទៅតាមការកំណត់របស់រដ្ឋទៅពីព្រោះមានស្នាដៃមានកម្មសិទ្ធិខ្លះរដ្ឋបានកំណត់ឲ្យយើងកាន់កាប់និងមានសិទ្ធិលើវាក្នុងរយៈពេលតែប៉ុន្មានឆ្នាំប៉ុណ្ណោះអាចមួយជីវិតហើយ50ឆ្នាំទៀតអាចមួយជីវិតហើយដល់ចៅរបស់យើងទៀតអាចមួយជីវិតហើយបន្តដល់100ឆ្នាំទៀតអាចមួយជីវិតហើយបន្តដល់1000ឆ្នាំទៀតហើយគេនឹងយកកម្មសិទ្ធិយកស្នាដៃទាំងអស់នោះចែកជាសាធារណៈទៅតាមការកំណត់របស់រដ្ឋនីមួយៗអញ្ចឹងអាហ្នឹងវាជាការកំណត់របស់មនុស្សទេវាមិនមែនជាច្បាប់ធម្មជាតិបែបហ្នឹងទេបើយើងនិយាយអំពីច្បាប់ធម្មជាតិវិញវាអត់មានស្ថិរភាពអត់មានចេរភាពទេយ៉ាងណាមិញភាពជោគជ័យបើយើងនិយាយថារកស៊ីឲ្យបានទ្រព្យសម្បត្តិច្រើនទៅកុំឲ្យម្ដងឡើងម្ដងចុះអញ្ចឹងយើងមិនអាចធានាបានថាត្រូវតែបែបហ្នឹងរហូតទេការដែលយើងនិយាយអំពីស្ថិរភាពប្រាក់ចំណូលស្ថិរភាពហិរញ្ញវត្ថុក៏យ៉ាងដូចនោះដែរគឺគ្រាន់តែជាការកំណត់ក្នុងរយៈកាលមួយជីវិតយើងហើយមួយចំហាយនៃជីវិតយើងបន្តទៅទៀតតែប៉ុណ្ណោះយើងមិនអាចនិយាយថាប្រាក់ចំណូលដែលយើងរកបានទាំងប៉ុន្មានវានឹងមានស្ថិរភាពរហូតដល់ចៅរបស់យើង10ជំនាន់ទៀតអត់ទេអញ្ចឹងភាពជោគជ័យវាគ្មានស្ថិរភាពទេវាឡើងវាចុះវាឡើងវាចុះវាឡើងវាចុះលុយកាក់ទ្រព្យសម្បត្តិរបស់យើងក៏វាគ្មានស្ថិរភាពដែរវាឡើងវាចុះវាឡើងវាចុះវាឡើងវាចុះឋានៈតំណែងកិត្តិយសរបស់យើងក៏វាគ្មានស្ថិរភាពដែរវាឡើងវាចុះវាឡើងវាចុះអ្វីអ្វីទាំងអស់នៅលើលោកនឹងគ្មានស្ថិរភាពទេវាឡើងវាចុះវាឡើងវាចុះប៉ុន្តែបើយើងនឹងចង់និយាយអំពីស្ថិរភាពយើងត្រូវតែកំណត់ពេលយើងត្រូវតែកំណត់សង្គមយើងត្រូវតែកំណត់ស្ថិរភាពទៅលើផ្នែកអ្វីមួយឲ្យបានជាក់លាក់ឲ្យបានច្បាស់លាស់យើងប្រឹងរកទ្របទៅឲ្យតែប្រាក់ចំណូលរបស់យើងវាមានការទៀងទាត់ក្នុងរយៈពេល50ឆ្នាំទៅមុខទៀតឬ100ឆ្នាំទៅមុខទៀតទៅតាមការកំណត់ទៅកុំឲ្យទៅថាថ្ងៃនេះរកបានស្អែករកមិនបានខែនេះរកបានខែក្រោយរកមិនបានឆ្នាំក្រោយរកមិនបានឆ្នាំក្រោយទៀតរកបានឆ្នាំបន្តទៀតរកមិនបានបើវាឡើងចុះដូចរលកសមុទ្របែបនេះនោះគេហៅថាវាគ្មានស្ថិរភាពបើសិនបើយើងរកចំណូលបានឬយើងខ្លាចជាអ្នកមានហើយហើយការខ្លាចជាអ្នកមានរបស់យើងនោះជាការខ្លាចជាអ្នកមានដែលវាឡើងចុះទៅលើចំនួននៃទ្រព្យសម្បត្តិដែលវាមិនធ្វើឲ្យយើងបាត់បង់ឡើងលើសូន្យឬក្រោមសូន្យនោះក៏យើងចាត់ទុកថាជាស្ថិរភាពដែរដូចជាលីកាស៊ីងត្រូវបានគេចាត់ទុកថាជាអ្នកមាន8ទសវត្សរ៍ក្នុងជីវិតរបស់គាត់បានសេចក្តីថាចាប់តាំងពីអាយុ20ឆ្នាំមកដល់អាយុជាង90ឆ្នាំមកនេះគឺគាត់បានក្លាយជាអ្នកមានដែលមិនមានឆ្នាំណាមួយគាត់ក្រទេនេះយើងអាចនិយាយត្រឹមថាជាអ្នកដែលមានទ្រព្យសម្បត្តិប្រកបដោយស្ថិរភាពទៅចុះ
ប៉ុន្តែវាមិនមែនមានន័យថាទ្រព្យសម្បត្តិរបស់គាត់នោះមិនឡើងឬមិនចុះនោះទេមានឆ្នាំខ្លះក៏គាត់មានវិបត្តិដែរប៉ុន្តែគាត់មិនមែនខ្លាយទៅជាអ្នកក្រឡើយមានឆ្នាំខ្លះក៏គាត់ត្រូវខាតលុយអស់2000លានដុល្លារឆ្នាំខ្លះត្រូវខាតលុយអស់10000លានដុល្លារឬក៏10000លានដុល្លារប៉ុន្តែការស្រុតចុះការធ្លាក់ចុះនិងការកើនឡើងដែលគាត់នៅតែមានលំនឹងដែលគាត់នៅតែមានចំណូលបែបនេះក៏អាចចាត់ទុកថាជាអ្នកដែលមានស្ថិរភាពដែរហើយបើយើងនិយាយអំពីសមត្ថភាពរបស់យើងវិញវាអាចនឹងមានស្ថិរភាពពីព្រោះថាវាលុះត្រាតែយើងចាស់មានជំងឺមានគ្រោះថ្នាក់បានសមត្ថភាពនោះវាជ្រុះពីខ្លួនរបស់យើងបើមិនដូច្នោះទេដរាបណាយើងនៅតែបន្តការធ្វើវាដរាបណាយើងនៅតែបន្តការអនុវត្តដរាបណាយើងនៅតែបន្តរំលឹកវាសមត្ថភាពនោះវានឹងទុំនៅលើខ្លួនយើងនៅក្នុងខ្លួនយើងនៅក្នុងខួរក្បាលរបស់យើងរហូតដល់យើងចាស់